អ្នកជំនាញទីតីគោរពសោមងាកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិជាបន្តពាក់ព័ន្ធនឹងបណ្ដាប្រទេសចំនួន6នៅក្នុងតំបន់អាស៊ីកំពុងតតូលរងសម្ពាធឲ្យលុបចោលគម្រោងថ្មីថ្មីដើម្បីផលិតថាមពលជុំថ្មរបស់ពួកគេខណៈដែលកិច្ចប្រជុំស្ដីពីការប្រែប្រួលអាកាសធាតុកាន់តែខិតជិតមកដល់នេះបើយោងតាមសារព័ត៌មាន Reuters នៅថ្ងៃទី14ខែកញ្ញាឆ្នាំ2021 បណ្ដាប្រទេសចំនួន6ក្នុងតំបន់អាស៊ីកំពុងទទួលរងសម្ពាធឲ្យលុបចោលគម្រោងថ្មីៗដើម្បីផលិតធម្មពលពីទីជុងថ្មរបស់ពួកគេគណៈកម្មាធិការប្រជុំស្ដីពីការប្រើប្រាស់អាកាសធាតុកាន់តែខិតជិតមកដល់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានរ៉យទ័រនៅរសៀលថ្ងៃអង្គារទី14ខែកញ្ញាឆ្នាំ2021បើតាមរបាយការណ៍ថ្មីមួយចេញផ្សាយនៅថ្ងៃអង្គារសប្តាហ៍នេះដោយស្ថាប័ន E3G គម្រោងផលិតធម្មពលពីទីជុងថ្មថ្មីៗនៅទូទាំងសកលលោក បានធ្លាក់ចុះ76%ចាប់តាំងពីមានកិច្ចប្រំពៃអាការសធិរទីក្រុងប៉ារីសកាលពីឆ្នាំ2015មកដោយមានប្រទេសចំនួន44បានអយុលព្រមបတ်បញ្ចប់កម្រងថ្មីថ្មីនៃការផលិតធម្មពលពីឈូងថ្មរបស់ពួកគេតែទោះជាយ៉ាងនេះក្តីប្រទេសចំនួន6ក្នុងតំបន់អាស៊ីដូចជាចិនឥណ្ឌាវៀតណាមឥណ្ឌូនេស៊ីតូគីនិងបង់ក្លាដេសនៅតែបន្តជាប្រទេសនាំមុខខាងប្រាស្រ័យធម្មពលឈូងថ្មដដែលហើយប្រសិនជាប្រទេសទាំងនេះ ជលប្រមធ្វើសកម្មភាពនោះអាចនឹងជួយលុបចោលលើគំរងធម្មពលជូងថ្មយ៉ាង how ណាស់4ភាក5មុននឹងការសង្សងចាប់បានគោបញ្ជាថាការបញ្ឈប់ការប្រោរប្រាសជូងថ្មដែលជាអន្តរណិភូស៊ីលបំពល់បរិឋានខ្លាំងជាងគេបំផុតគឺជាកត្តាមួយដ៏សំខាន់មួយជួយដល់ការប្រយុទ្ធប្រឆាំងនឹងការប្រែប្រួលអាកាសធាតុសកលជាពិសេសគឺអាចជួយកាត់បន្ថយការឡើងកម្ដៅផែនដីតែម្ដងប៉ុន្តែជូងថ្មនៅតែជាប្រភពដ៏សំខាន់សម្រាប់ការផលិតធម្មពលនៅអាស៊ី ដែលតំណាងឲ្យ75%នៃតម្រូវការទិញថ្មពិភពលោកកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ